ចិនបើកវេទិកាស្ដីពីសន្តិសុខលើកទី10ដោយគ្មានវត្តមានរដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនគឺនៅបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិលោកលីឆាងហ្វូត្រូវបានដកចេញពីមុខតំណែងដោយគ្មានមូលហេតុកាលពីសប្ដាហ៍មុន នៅក្នុងវេទិកាស្ដីពីសន្តិសុខដែលមានឈ្មោះថាឆាងឆានដែលបើកទ្វារតាំងតែពីថ្ងៃអាទិត្យម្សិលមិញនៅទីក្រុងប៉េកាំងគឺអនុប្រធានគណៈកម្មការកងទ័ពមជ្ឈិមបកកុម្មុយនិស្តចិនលោកចាងយូឈៀដែលជាអ្នកឡើងបើកសម្ពោធសន្និសីទនៅថ្ងៃច័ន្ទទី30តុលានេះនៅក្នុងសន្ទរកថាថ្លែងទៅកាន់រដ្ឋមន្ត្រីការពារជាតិហើយនិងអ្នកទទួលខុសត្រូវកងទ័ពមកពីប្រទេសចំនួន90នៅក្នុងពិភពលោកលោកចាងយូឈៀដែលជាអ្នកទទួលខុសត្រូវជាន់ខ
ngày nít, trong nơi cách đáy bàn phát tù làng bằng tốt bằng tốt khỉa. Cả chư chấp đời xa sẵn kriếm, phép vực vỡ chả là chó ruông tiàng cả bắt bong chư vật mà nút, bàn cả làng sân cực tì cần lành. Đói mà nơi trong chung mùa Amrit, ở đồng sân này chân lục trang lưu xí bằng thảm thả, bởi tế mùi chùm nuôn đầy khai bị phục lục chút sẽ thay đập hiếp, bàn bằng cả bà nhà hà đòi chê tàn á, nâng bàn chư chết chết khăn ông bà nhà hà sẵn đồng món, lúc đầy cho kể cả tế khăn ông bà thịt đất tế, nâng bàn bằng cả bà đồ vật bò. ព្រោះតែអាត្មានិយមប្រយ័ត្នផ្ទាល់ខ្លួនប្រទេសមួយចំនួនបានបង្កើតចំនួនភូមិសាស្ត្រនយោបាយជាច្រើនកន្លែងបន្ទាប់មកគឺបានចេញមុខកាន់ជើងភាគីតែម្ខាងដែលជាហេតុផលធ្វើឲ្យស្ថានភាពនៅក្នុងតំបន់កាន់តែស្មុគស្មាញពិបាកដោះស្រាយឡើងថ្លៃបន្ទាប់ពីឧត្តមសេនីយ៍ចាងយូស៊ីរដ្ឋមន្ត្រីការពារជារុស្ស៊ីគឺលោកសេហ្គេយឆុយហ្គូវិញមិនរារែកនឹងនិយាយចំចំឈ្មោះអាមេរិកហើយនឹងក្រុមប្រទេសលោកខាងលិចមួយចំនួនទ
ំពុងតែមានសង្គ្រាមអ៊ុយក្រែនប្រចាំលោកគឺប៉ុនប៉ងពង្រីកវិបត្តិចូលទៅដល់តំបន់អាស៊ីប៉ាស៊ីហ្វិកសម្រាប់រដ្ឋមន្ត្រីការទូតជាតិរុស្ស៊ីចំនួនដែលមានការចូលរួមពាក់ព័ន្ធរបស់ប្រទេសដែលមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃនឹងអាចបង្កឲ្យមានគ្រោះមហន្តរាយដ៏ធ្ងន់ធ្ងរនៅក្នុងវេទិកាស្ដីពីសន្តិសុខ Xiangshan អាមេរិកហើយនិងប្រទេសលោកខាងលិចដែលជាផ្ទាំងសិបរិគុណគឺមិនបានបញ្ជូនរដ្ឋមន្ត្រីការទូតជាតិរបស់ខ្លួនទៅចូលរួមនោះទេក៏ប៉ុន្តែបានត្រឹមតែបញ្ជូនមន្ត្រីទូតរបស់ក្រសួងការទូតជាតិតែប៉ុណ្ណោះបញ្ហាកោះតៃវ៉ាន់បូកផ្សំទៅនឹងចំនួនពាណិជ្ជកម្មគឺបានធ្វើឲ្យចិនហើយនិងអាមេរិកតានតឹងនឹងគ្នាខ្លាំងនៅប៉ុន្មានឆ្នាំចុងក្រោយនេះក៏ប៉ុន្តែនៅក្នុងសារបិទបញ្ចប់សន្ទរកថារបស់ខ្លួនលោកឧត្តមសេនីយ៍ចាងយូស៊ីបានសន្យាថាចិនគឺនៅតែចង់បន្តអភិវឌ្ឍទំនាក់ទំនងយោធាជាមួយនឹងអាមេរិកដោយឈរទៅលើគោលការណ៍គ្រប់គ្នាទៅវិញទៅមកដើម្បីសន្តិភាពហើយនឹងការសហការដើម្បីឈ្នះទាំងអស់គ្នាក៏ប៉ុន្តែនៅក្នុងពេលជួបប្រស័យមួយផ្លាត់ជាមួយនឹងរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីអនុប្រធានគណៈកម្មការកងទ័ពជើងរូបនេះបានបញ្ជាក់ពីសារៈសំខាន់ហើយនឹងការពង្រឹងសហប្រតិបត្តិការយុទ្ធសាស្ត្រយោធាចិនហើយនឹងរុស្ស៊ីដែលបានខិតចូលជិតគ្នាជាងពេលណាណាទាំងអស់ដោយសារតែសង្គ្រាមអ៊ុយក្រែន។